ចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ 3រោចខែមិថុនឆ្នាំ2024ត្រូវនឹងថ្ងៃទី14ខែកុម្ភៈគ្រិស្តសករាជ 2075ចាសលោកអ្នកនាងនៅមនអ្នកស្ដាប់ជាទីមេត្រីក្នុងកັບផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងបានស្ដាប់ព័ត៌មានរឿងខ្មែរ បសំភារវាងលោកថៃពីយ៉ានិងលោកហៃវ៉ាន់ឆនៅប្រទេសបារាំងដែលពីការលាលែងតំណែងពីប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសាវែងស៊ីតាមដោយនេតិជំហរគ្រួសាររៀបរៀងដោយលោកសានសវិតនេតិតន្ត្រីប្រចាំថ្ងៃរួចហើយមាននេតិសង្គមវិជារៀបរៀងដោយលោកខេងខេមរៈតមកមាននេតិប្រពុទ្ធសាសនារៀបរៀងដោយលោកនួនសុខវែងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះ រៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃរៀបរៀងដោយលោកមាសវណ្ធាបាទសមគុណអ្នកស្រីឃីវរតនាជម្រាបសួរអស់លោកនាងអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីមេត្រីព័ត៌មានរៀងខ្មែរសម្រាប់ថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំ2017នេះរួមមានដំណឹងថា កម្ពុជានិងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលតំណាងឲ្យអង្គការសហប្រជាជាតិបានបន្តចុះអនុស្សរណៈយោគយល់គ្នាកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2006ក្រោយការចុះនេះក្រសួងការបរទេសកម្ពុជានិងការិយាល័យមួយនេះបានសន្យារួមគ្នាជាថ្មីនៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2017នេះថានឹងពង្រឹងស្ដារទំនាក់ទំនងរវាងភាគីទាំងពីរឡើងវិញបាទសូមស្ដាប់អ្នកស្រីនេរសារីកាពិស្ដារីនេះកម្ពុជានិ
ក្រោយការជំនះហើយក្រសួងការបរទេសខ្មែរនិងការិយាល័យនេះបានសន្យារួមគ្នាជាថ្មីនៅព្រឹកថ្ងៃទី14ខែធ្នូឆ្នាំ2016ក្រោយការជំនះហើយក្រសួងការបរទេសខ្មែរនិងការិយាល័យនេះបានសន្យារួមគ្នាជាថ្មីនៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2017នេះថានឹងពង្រឹងស្ដារលទ្ធភាពទំនាក់ទំនងរវាងភាគីទាំងពីរឡើងវិញបន្ទាប់ពីមានការយល់ខុសរវាងអង្គការសហប្រជាជាតិនិងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម
ប្រាប់អ្នកសារព័ត៌មានក្រោយបញ្ចប់កិច្ចជំនួបរវាងលោកប្រាក់សុខនរដ្ឋមន្ត្រីកម្ពុជានិងលោកស្រីវ៉ាន់ហេលីតំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជានៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2017នេះថាកម្ពុជានិងតំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានចុះអនុស្សរណៈ យកយល់គ្នាក្នុងរយៈពេលពីឆ្នាំដងលោកបន្តថានៅពេលកន្លងមកកម្ពុជានិងការិយាល័យមានបញ្ហាជាមួយគ្នានោះគឺដោយសារមានការយល់ខុសរវាងការិយាល័យនិងអង្គការសហប្រជាជាតិហើយបច្ចុប្បន្នកម្ពុជានិងការិយាល័យនឹងរួមគ្នាលុបបំបាត់ការយល់ខុសព្រមទាំងពង្រឹងការជឿទុកចិត្តគ្នាទៅវិញទៅមក តាមនេះការយល់ខុសមួយចំនួនរវាងការឡាយអំសងការសម្ដុះជាមួយនៅអង្គការសហប្រជាជាតិអ្នកនាំពាក្យក្រសួងការបរទេសរូបនេះបន្ថែមទៀតថាក្នុងចំនួនលោកស្រីវ៉ាន់ហេលីបានអះអាងពីបំណងរបស់ការិយាល័យក្នុងការពង្រឹងទំនាក់ទំនងការងារជាមួយក្រសួងពាក់ព័ន្ធនិងពង្រឹងសហប្រតិបត្តិការរវាងកម្ពុជានិងយូអិន លោកស្រីក៏បានគូបញ្ជាក់ថាការិយាល័យអន្តរជាតិសំណុំការសិទ្ធិមនុស្សបានចាត់ទុកថាឆ្នាំថ្មីនេះគឺជាការចាប់ផ្ដើមនៃការពង្រឹងឡើងវិញនៅកិច្ចសហប្រតិបត្តិការរវាងការិយាល័យអន្តរជាតិសំណុំការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជាមួយនឹងរដ្ឋាភិបាលកម្ពុជា បន្ថែមពីលើនេះទៀតលោកថានេះជាការកសាងទំនុកចិត្តរវាងភាគីទាំងពីរដើម្បីធានាបាននូវកិច្ចទំនាក់ទំនងរវាងប្រទេសទាំងពីរលោកស្រីការិយាល័យមានបំណងចង់ឲ្យមានការជួបគ្នារវាងការិយាល័យនិងក្រសួងការបរទេសខ្មែរដើម្បីឲ្យមានទំនាក់ទំនងជាមួយក្រសួងនិងស្ថាប័នផ្សេងៗទៀតក្នុងរយៈពេល3ខែដង
លោកទេសរដ្ឋមន្ត្រីបានឯកភាពចំពោះសំណើរបស់លោកស្រីឲ្យមានការជួបគ្នារវាងក្រសួងការបរទេសនិងការិយាល័យក្នុងនោះស្វាគមន៍ចំពោះការពង្រឹងនៅទំនាក់ទំនងបន្ថែមទៀតរវាងភាគីទាំងពីរលោកក៏បានស្នើឲ្យការិយាល័យនេះគោរពសិទ្ធិមនុស្សនៅកម្ពុជាឲ្យបានខ្ជាប់ខ្ជួននិងគោរពអធិបតេយ្យកម្ពុជាដោយមិនត្រូវចូលជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះទេ សូមបញ្ជាក់ថាក្រសួងការបរទេសខ្មែរធ្លាប់បានលើកឡើងថានឹងផ្អាកចុះអនុសារណៈយោគយល់គ្នាជាមួយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដោយលោកស្រីវ៉ាន់ហេលីបានស្នើឲ្យក្រសួងការបរទេសកម្ពុជាបកស្រាយបានច្បាស់អំពីមូលហេតុដែលមិនឲ្យលោកសំរង្ស៊ីចូលស្រុកវិញដើម្បីទទួលទោសក្រោយពីមានការស្នើសុំបែបនេះហើយក្រសួងក៏បានឆ្លើយទៅកាន់លោកស្រីវ៉ាន់ហេលីថានេះជាការជ្រៀតជ្រែកផ្ទៃ
ក្រសួងបានចេញប្រកាសព្រមមានបិទការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិនៅកម្ពុជាក្រោមហេតុផលថាស្ថាប័ននេះផុតកងត្រាហើយមិនធ្វើទំនាក់ទំនងមកកាន់ក្រសួងវិញថាតើចង់បន្តឬបិទចំណុចខ្ញុំនៅរសាវិសុខុមារពិភពលោកធ្វើសេចក្តីរាយការណ៍ ដំណើរការគណៈបកប្រជាជនកម្ពុជាបានសម្រេចឲ្យកែប្រែច្បាប់ស្តីពីបកនយោបាយកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ម្សិលមិញនេះសមាជិកគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាចំនួន8រូបបានសម្រេចបញ្ជូនសំណើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទៅកាន់គណៈកម្មការនីតិកម្មនិងយុតិធធម៌ដើម្បីពិនិត្យ និងសិក្សាលម្អិតបាទទូបីជាមានការប្រឆាំងជំទាស់របស់សមាជិកគណៈកម្មាធិការចន្ទ្រៃរបស់គណៈបកប្រឆាំងក៏ដោយបាទសូមស្ដាប់លោកជ័យជីដែនរីកាបន្តរឿងនេះសមាជិកគណៈកម្មការចន្ទ្រៃនៃរដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាចំនួន6រូបនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2016នេះបានសម្រេចបញ្ជូនសំណើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទៅកាន់គណៈកម្មការនីតិកម្មនិងយុតិធធម៌ដើម្បីពិនិត្យនិងសិក្សាលម្អិត បាទទោះបីជាមានការប្រឆាំងជំទាស់របស់សមាជិកគណៈកម្មការចន្ទ្រៃរបស់គណៈបកប្រឆាំងក៏ដោយសេចក្តីស្នើសុំធ្វើវិសោធនកម្មច្បាប់នេះធ្វើឡើងដោយមានការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីរារាំងមិនអោយបុគ្គលដែលជាប់ពីរត់ដឹកនាំគណៈបកនយោបាយច្បាប់ស្តីពីគណៈបកនយោបាយមានដល់មួយចម្ពោះនិងនិង 45ទៀតលោកឈៀងវ៉ាន់បានប្រាប់អ្នកសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំថាច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានស្នើឲ្យធ្វើវិសោធនកម្មនេះមិនមែនសំដៅទៅលើគណៈបកនយោបាយណាមួយនោះទេគឺជាច្បាប់ទូទៅសម្រាប់អនុវត្តគ្រប់គណៈបកនយោបាយទាំងអស់លោកបានបញ្ជាក់បន្ថែមទៀតថាការធ្វើវិសោធនកម្មនេះដើម្បីធានាពីលទ្ធិប្រជាធិបតេយ្យរីចបល្ល័ង្កការឯករាជ្យភាពនិងធានាថាអ្នកទោសក្នុងដំណែងមិនបានដឹកនាំគណៈបកនយោបាយបានន
ទោះធ្វើនយោបាយទេដែលខ្ញុំនិយាយថាអ្នកទោះនោះគឺអ្នកទោះក្នុងតំណែងជាប់គុកក្តីត្រូវបានបោះលែងដោយមិនទាន់បំពេញកាតព្វកិច្ចជាអ្នកទោះអ្នកទោះនឹងត្រូវតែហាមឃាត់សមត្ថភាពព្រោះវាអាចទាញសង្គមយើងឲ្យអន្តរាយទាញសង្គមយើងអន្តរាយនៅត្រង់នឹងហើយដល់ជាយើងផ្ទៃខ្លួនណាពីរឿងនេះ ជាងណាក៏ដោយលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលទើបតែលាលែងពីតំណែងកាលពីពេលថ្មីថ្មីនេះបានហៅការធ្វើវិសោធនកម្មនីតិការគឺធ្វើឡើងក្នុងគោលបំណងរំលាយគណៈបករិទ្ធប្រឆាំងលោកញ៉ែមពញរដ្ឋប្រធានគណៈកម្មការទី7នៃរដ្ឋសភានិងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងថាគណៈបករបស់លោកស្នើសុំឲ្យពញាពេលក្នុងការធ្វើវិសោធនកម្មច្បាប់នេះសិនដើម្បីមានពេលគ្រប់គ្រាន់ពិភាក្សាជាមួយភាគីពាក់ព័ន្ធដែលជាគណ
ខ្ញុំជ័យចិត្តដែលមកជួបផ្នែករូបភាពលោកធ្វើសេចក្តីរាយការណ៍បាទកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2017កន្លងទៅមានពុទ្ធបរិស័ទប្រមាណជាជាង ជារួមវិធីបុណ្យនេះពរដ្ឋម្នាក់រស់នៅស្រុកថាឡាបរិវត្តដែលបានទៅចូលរួមវិធីបុណ្យនេះកាលពីព្រឹកថ្ងៃទី12កុម្ភៈគឺលោកស្រីវ៉ាសុខេមកដឹងថាបំណងដែលលោកស្រីទៅធ្វើបុណ្យរបបនេះគឺដោយសារតែលោកស្រីចង់បួងសួងសុំសេចក្តីសុខលោកស្រីថាកន្លងទៅមានមនុស្សស្លាប់នៅរបួសច្រើនណាស់នៅលើដងផ្លូវជាតិលេខ9នៃស្រុកថាឡាបរិវត្តនេះជាពិសេសគឺនៅលើស្ពានមេគង្គនេះតែម្ដងបញ្ហានេះទើបជំរុញឲ្យពុទ្ធបរិស័ទនិង
Lúc dễ chi mà nhẹ khăn ông chồng nam dễ chi chỉ cho nó nhẹ tiết tại ban từ chùa rụng ở tư mẹ phá đòi bị nhận được khăn nhẹ đã slap nó lên spin mấy con ngày đằng thà bọn ní cứ chỉ bọn sai mẹ ta đòi mà nó nâng sát đã bán slap tới hai nụ nâng chi bị xé buông xuống ai bố rạp đã thuộc nằm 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 lên spin ní bọn chi phốt bị cửa thân ạ lúc dễ ấy đằng thà ra xong chồng nôn pi rồi tạt sập ống bọc bị vọt nề nề khăn ông còn sừng tránh bán nị môn đằng hai rọp bát nâng sốt thò lên spin mấy con đòi bà đám bị trai mà khăn này còn sừng tránh chú tới trai mà khăn này sọc thà la bò rì vật ហើយក៏ដោយនៅរបស់ដោយនៅឆ្ងាយក៏ដោយក៏ឲ្យបានបន់បានកុសលផ្លូវជាតិលេខ9ចាប់ផ្ដើមពីស្ពានមេគង្គរហូតដល់ខេត្តព្រះវិហារមានចម្ងាយជាង100គីឡូម៉ែត្រត្រូវបានរដ្ឋាភិបាលកសាងឡើងនៅឆ្នាំ2016នឹងមានមនុស្សធ្វើដំណើរច្រើននៅគ្រាដែលស្ពានមេគង្គកសាងរួចនៅឆ្នាំ2014ព្រះអនុគុណស្រុកថាឡាបរិវត្តព្រះដេចគុណពុទ្ធយ៉ាងមានធេរដីកាថាតាមការក្រុងទុកព្រះអង្គនឹងដឹកនាំពុទ្ធបរិស័ទប្រកបពិធីបន់នេះមួយ
របាយការណ៍របស់អធិការដ្ឋាននគរបាលស្រុកថាឡាបរិវត្តឲ្យដឹងថាចាប់ពីឆ្នាំ2019មកមនុស្សស្លាប់លើផ្លូវជាតិលេខ9ក្នុងស្រុកថាឡាបរិវត្តមានចំនួន36នាក់ហើយក្នុងនោះមាន6នាក់បានស្លាប់នៅលើស្ពានមេគង្គនាងខ្ញុំឈុំកានិកាវិទ្យុខ្មែរពិភពលោកសាចេញពីសហរដ្ឋអាមេរិក លោកអ្នកនាងមនសាប៊ីជូខ្មែរពិភពលោកជាទីមេត្រីព័ត៌មានខ្មែរនៅពេលនេះសូមបញ្ចប់តែត្រឹមនេះសូមអគុណនិងជម្រាបលាថ្ងៃនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយវិទ្យុខ្មែរពិភពលោកផ្សាយចេញពីសហរដ្ឋអាមេរិកចាក់ក្នុងវគ្គក្រោយដំណើរថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកថៃពីយ៉ានិងលោកហែវ៉ាន់ឈុនអតីតកម្មាភិបាលពិសេសក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាជជែកគ
ាចាសសូមអញ្ជើញស្ដាប់ដូចតទៅបើខ្មែរបែកបាក់ខ្មែរត្រូវធ្លាក់គួរបាឡាជ័យខ្មែរត្រូវខ្មែរបាបើខ្មែរបែកបាក់ខ្មែរយើងជាងបងដីមិនខានខ្មែរចាំជានិចម៉ែអើយកុំភ្លេចបាទសម្បត្តិថាពិយាជាបឋមសូមក្រាបថ្វាយបង្គំព្រះរាជគុណនិងសូមជម្រាបសួរបងប្អូនខ្មែរក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីជាថ្មីម្ដងទៀតខ្ញុំប្រកាសណាខ្ញុំបាទបានជួបលោកហៃវិនឆនជាអតីតកម្មាភិបាលយោធាពិសេសក្នុងសម័យសាធារណរដ្ឋប្រជាមានិត
Cambodia, lục hình sầm rấn, hay sắp hai lục sạ sài nơi bờ tây bắc rằng, hay bờ thiên này khiêm cả na khiêm ba, lục không pe nít cứ đào từ lừa, cả liên lệ bọn lục sầm rằng si, chỉ bờ thiên đăng ký sự mai chỉ này, cái nạp bạc sung cướp chiếm, ta ở miền poli ba nhà mấy kha, thì mùi hay tí pí ta dừng tại đọt sài nhà mấy kha, những sự mùi tí pí, ba chụp bìp xô lục hai bên chon này. บ่เรียนสู้โลกไทยปัญญาบ่ไม่คำนึกยังไม่ได้คิดออกกะจะเจ๊ออได้บ่ thêm một tí mũi sẽ đem bị cả liên lệnh rồi bỏ lộp xâm răng xí để chỉ bật thiên lấy cả nạp bạc xong khu chiết tí mũi hay xong nô tí bí ta miệng hay không lúc ta miệng phòng bạc nhà mạch lắc hay xong nô tí bí ta ách đọc ra nhà mạch đá bằng nhà sọc khả mại dừng ta miệng là tập hiếp thôi bàn thế cao thì lộp liên lệnh nâng ta lộp thôi nhà mạch tiệt mà và xong nô tí mũi nhưng đang ngay thà xong mà ngay nữa ngày tì đọc mũi mà lục bàn phòng hoa tam Facebook lục thật xong liên lén chi thiên này anh đứng chia sẻ mặt trước này cái nạp bạc sung cướp chiết ta cả liên lén nó bảo lục thiên xong rằng si nữa ta miền phật bạc cho mấy khá đấy lục bạn chia bạc khoảng trong có xong cạn na xong cạn phải một cung trong cạn na trong bạc ແລະບັນຖອນບາດສໍາລັບພະສົງກົມព្រះເທຣາມິເທຣະຕັ້ງປີຈັນນະໄດ້ສະຫນາຫາຈິດສະຫນາຫາສາສະຫນາກົບພະອົງໃນສົມກະລົບດອນບ້ອງບ້ອນຊຸນຮຸມຈິດຮຸມຊຽມຄ້າຍພົ່ນໃນຈຸມໄປຈິດຜູ້ພົບລົບໄດ້ກະລົບພະອົງອ່ານປີຈັນນະບາດໃນສົມກະລົບດອນມົນຕີຄ້າຍກອງຕອບຄ້າຍສະຫນາຫາຈິດກົບຈອງຄະຈິດກະລົບໄງນີ້ຈະໄງຈັນປີ 3 មានកិត្តិយសសាជាថ្មីម្ដងទៀតដែលបានវិជុកផ្នែកពិភពលោកបានផ្ដល់ឱកាសឲ្យខ្ញុំកំណត់តាមច្បាប់ដែលតាមរយៈលោកថាជាយ៉ានៅប្រទេសបារាំងខ្ញុំបាទសូមអរគុណសាជាថ្មីបាទចំពោះការលៀនលែងពីមុខតំណែងរបស់លោកប្រធានអ្នកសំស៊ីពីគណៈបកសង្គ្រោះជាតិនេះគឺជាការបើកទំព័រប្រវត្តិសាស្ត្រសាជាថ្មីគឺយើងមិនមានអ្វីភ័យបើទេបើតាម ខ្ញុំបានស្ទីបស្ទងមតិបងប្អូនជាប្រវត្តិផ្នែកក្នុងនគរបាលប្រទេសភាគច្រើនបាទជាពិសេសទៀតនោះគឺតាមរយៈប្រព័ន្ធ Facebook ក៏ អត់យកពេលជាច្រើនខែមកហើយទៅតាមរយៈកិច្ចសម្ភារៈរបស់លោកថៃតាតាមរយៈផ្នែកពិភពលោកបាទឥឡូវនេះលោកប្រធានបានក្រោយពីបានយើងនិយាយវិលទៅក្រោយបន្តិចក្រោយពីបានបោះឆ្នោតនៅឆ្នាំ2013លោកប្រធានសំរិទ្ធីនិងលោករួមទាំងលោកកឹមសុខាបានដឹកដៃតម្រង់ជួរ នាំតំណាងរាជហាសប្រាំរូបដែលចូលទៅក្នុងផ្ទះសភាដែលស្ថិតនៅក្រោមដំបូលអំណាចរបស់យួនហាណូយស៊ីធីធីនឹងបាទដែលមានហ៊ុនសែនហេជំរិនជំនួសមុខឲ្យយួននឹងឯងបាទហេតុនេះក្នុងឱកាសនេះជាឱកាសល្អសាជាថ្មីម្ដងទៀតហើយសម្រាប់ផលប្រយោជន៍សង្គមជាតិខ្មែរនៅអ្វីដែលលោកសំស៊ីបានរៀបចំពីមុខដំណែងក៏ជាយុទ្ធសាស្ត្រនិងជាការបើក ຕົມປວງພະວັດສາສາທີ່3ផ្ដល់ឲ្យຫມາຍແນ່ສະຫນາຫາຊີດជាពិសេសគឺກຳລັງយុវជនອາດດັບນ້ອມຄະນະປັກສັງຄົມຊີດບັນຕໍ່ແວງຕໍ່ໄປຕິດໄປສົມບັນຈະຖ້າການລຽຊົບຂອງລູກສັງຄົມຊີດນີ້ຄືຊິການສະດາກິດຍຸສະດາປະຊາປະໄທພິບບໍາພົກສະມາໄດ້ກົ້ນຄ້າຍឲ្យພົກພົນຫຼານក្នុងການບັງຮູບບັງຮູມຊີດຢ່າງເປັດປະກອດບາດຄືສະດານឹងບັງກາດໃນປະຊາປະໄທພິບ ឥទ្ធិពលនៃគណៈបកសង្គ្រោះជាតិដែលបានធ្លាក់ចុះយ៉ាងគំហុកកាលពីឆ្នាំ2013បន្ទាប់ពីលោកសំរិទ្ធីបានដឹកដៃដំណើររាជ
55 รูป ដែលតម្រង់ជួចូលទៅក្នុងផ្ទះសភាដែលក្រោមដំបូលអំណាចCPP គណៈបកជាជនកម្មជាតិនិយមបង្កើតនឹងបាទដូចនេះការលាឈប់នេះគឺជាការត្រឹមត្រូវណាស់ទៀតចាស់លោករ៉ាន់លោកបានពោលថាចេះលេងចេះលៀងនេះជាការលុបលៀងកំហុសខុសឆ្គងការពីមុនបាទប៉ុន្តែក្រុមប្រតិខ្ញុំចង់បញ្ជាក់ថាលោកសំនឹងស៊ីលាឈប់ពីមុខដំណែងបាត់នេះក៏ដោយក៏គណៈបកសង្គ្រោះជាតិនេះ នៅមិនទាន់ចប់ទេបាទគឺនៅមិនទាន់ចប់ទេពីព្រោះជីវិតរបស់លោកប្រធានសំនិសីនិងជីវិតរបស់លោកកឹមសុខាគឺជាមនុស្សតែមួយបាទជាមនុស្សតែមួយដូច្នេះលោកកឹមសុខាក៏ត្រូវតែលាឈប់ពីមុខដំណែងដោយលោកសំនិសីដែរអានេះបានជាការល្អបាទហើយចេញមកប្រទេសបារាំងនាំទាំងកូនគាត់ភរិយាគាត់ចេញមកប្រទេសបារាំងបាទចេញមកប្រទេសបារាំងអញ្ជើញមកដើម្បី ជួបជុំប្រមាណប្រមូលផ្នែកខ្នាតជាតិឲ្យវិលត្រឡប់មករួមធ្វើការងារជាមួយគ្នាសាជាថ្មីឡើងវិញក្នុងនៃបង្រួបបង្រួមជាតិសុខចិត្តបដូរស្លាប់រស់ព្រោះបុព្វហេតុជាតិជាមួយគ្នាបាទពីព្រោះខ្មែរយើងអស់ពេលវេលាអស់ឱកាសហើយនៅក្នុងឆ្នាំ 2018នេះបាទពីព្រោះលោកកឹមសុខាក៏ធ្លាប់បានមានទីចោតតាក់តែងច្បាប់ចោតរួចហើយពីរឿង ស្រីរឿងស្អីមានស្អីខំចន្ទរាទីស្អីបាទបាទហ្នឹងហើយដូច្នេះរឿងលោកកឹមសុខាវាស្នារបស់គាត់ក៏មិនខុសពីលោកសំរងស៊ីដែរដូចគ្នាគឺគេបង្កើតច្បាប់តាក់តែងច្បាប់តាំងពីឆ្នាំ1900រយចិត្តទៅ9ដោយលោកថៃពិយ៉ាដែលធ្លាប់ធ្វើការនៅក្នុងនោះដឹងស្រាប់ជ្រាបស្រាប់ហើយបាទគឺគេតាក់តែងច្បាប់ដើម្បីការពាររដ្ឋអំណាចរបស់បកនៅក្នុងស្រុកខ្មែរគឺបកប្រជាជនកម្ពុជាដែលជួនហាណូយបានបង្កើតហ្នឹងឯងបាទ ដូច្នេះយើងមន្ទីរបាក់ឆ្ងល់ទេច្បាប់ការពារចោលគេថាមាត្រា 54 អាចោលរួចខ្លួនម្ចាស់ស្រ័យចុះគុកនោះបាទច្បាប់នឹងឯងដូច្នេះមន្ទីរបាក់ឆ្ងល់គេធ្វើបានទាំងអស់ដូចណែលោកគុំគួមដែលជាអតីតកម្មាធិបាលមកជាប់ពោះមួយរូបនៅក្នុងជួរគណៈបកប្រជាជនកម្ពុជានិងជាអតីតសមាជិកប្រតិភិរបស់គណៈបកសំរងស៊ីដែរគឺលោកគុំគួមបាទគាត់បានដឹងអស់ហើយឡានតង់ 4 បើកបានតង់ 2 ក៏បើកបានកង់ 2ក៏បើកបានដែរជាមួយបកប្រជាជនកម្ពុជាពីព្រោះគេតាក់តែងច្បាប់ដើម្បីការពារអំណាចរបស់យួនការពារអំណាចរបស់បកប្រជាជនកម្ពុជាហ្នឹងដូច្នេះមិនពិបាកឆ្ងល់អីទេដូច្នេះលក្ខណៈបកប្រជាជនកម្ពុជានៅតែមានវត្តមានក្នុងប្រទេសកម្ពុជាហ្នឹងគឺប្រជាពលរដ្ឋខ្មែរនិងគណៈបកសង្គ្រោះជាតិមិនបានសុខនោះឡើយបាទសូមអរគុណបាទបាទអរគុណលោកហើយបញ្ឈន លោកមានប្រសាសន៍បានបាញ់នឹងថាលោកកឹមសុខានឹងមកសុខបារាំងជួយមកសុខបារាំងនឹងបីអ្វីលោកហើយព្រមទាំងកូនចៅគាត់នឹងយ៉ាងម៉េចលោកចង់បញ្ជាក់ខ្លះនឹងច្បាស់ខ្លះនឹងមើលចង់ធ្វើម៉េចតើវាសកម្មភាពនយោបាយតទៅទៀតយ៉ាងម៉េចខាងក្រៅស្រុកគឺយ៉ាងម៉េចលោកសូមបញ្ជាក់ច្បាស់មកបាទលោកកឹមសុខាជួយមកចេញមកក្រៅលោកកឹមសុខាភរិយាគាត់ហើយលោកសំរងស៊ីរួមទាំងភរិយារបស់គាត់ដែរចេញមកក្រៅ ហើយយើងលាឈប់ពីដំណែងគណៈបកសង្គ្រោះជាតិជាប្រធានលាឈប់ពីអនុប្រធានបាទទាំងពីរនាក់ពីព្រោះជីវិតតែមួយលោកសំរងស៊ីនិងលោកកឹមសុខាគឺជីវិតតែមួយដោយលោកធានសំរងស៊ីតែមានប្រសាសន៍ហើយថាគឺជីវិតតែមួយដូច្នេះបើមួយលាលែងហើយមួយក៏ត្រូវលាដែរមួយឈឺក៏មួយឈឺដូចគ្នាដែរដូច្នេះលាលែងនេះជាការល្អហើយគឺទុកឱកាសបាទទុកឱកាសនេះជាការល្អផ្ដល់ឲ្យយើងម្ដងទៀតហើយ ចឹងចេញមកក្រៅទាំងអស់នៅសល់តំណាងរាស្ត្រ52រូបបាទអស់3នាក់ទៅលោកកឹមសុខារួមទាំងលោកសំរងស៊ីរួមទាំងភរិយាគាត់អ្នកស្រីជូលឹងសុមារា3នាក់ហ្នឹងចេញមកក្រៅហើយអស់មកបាទហើយនៅសល់52នាក់ហ្នឹងយើងជ្រើសរើសបោះឆ្នោតទៅក្នុងរៃតំណាងរាស្ត្រ52នាក់ហ្នឹងជ្រើសរើសតំណាងរាស្ត្រណាដែលមានកាយសម្បត្តិមាំមួនបញ្ញាឈ្លាសវៃសេចក្តីក្លាហានហ៊ានលះបង់ក្នុងបុព្វហេតុជាតិហ្នឹង ឲ្យបន្តវេនជាប្រធានគណៈបកសង្គ្រោះជាតិនិងអនុប្រធានគណៈបកសង្គ្រោះជាតិបន្តវេនដឹកមុខគណៈបកសង្គ្រោះជាតិបន្តទៅទៀតបាទចំណែកលោកកឹមសុខាលោកសំរងស៊ីនិងអ្នកស្រីជូសុងបូឡាសុមារានឹងអញ្ជើញចេញមកសុខបារាហើយពីព្រោះគ្នាជាមួយបងប្អូនខ្មែរទាំងអស់នៅឯនីសមុទ្រដូចមានជាសមាគមទេពនិមិត្ត ដែលមានខាងលោកកុយវណ្ណានិងចលនាបដិវត្តការឈូកដែលមានលោកត្រិចចារលោកអ៊ូចលដែលមានចលនាផ្នែកម្ចាស់ស្រុកដែលមានលោកស្រីបណ្ឌិតចក្រសុខុននិងលោកម៉ាសវ៉ាងអីហ្នឹងគឺថាប្រមូលគ្នារួមមកផ្ញើអ្នកស្នាអាជីពហើយយើងរួមសហការគ្នាជាមួយនឹងសមាគម $23 ដែលមានបដិជនគួងសុខគួងនៅជាប្រធាននៅពីអឺរ៉ុប
nâng khôn lõng miền là lô bốn rập thá hay nâng xã hội ảm rích lục kinh trang phong ấy chỉ đào nâng cô xã lý lục phản kiếp nâng cổ rê tháng thứ bốn nâng chấp bón nâng căn đạt đa ấy chỉ đào nâng cứ thả dư rôm kia rôm xã bác công rôm từng lô thả xã bác công thả cái xã con bật thiếp mà ảm rích càng lục tụi bị bón lục rôm xã đà ra ấy nâng cứ thả dư rôm kia chẳng ọc bà chọn chẳng cân chiếc bạch mai nè xã hạ chiếc dư mà cho cha kia chẳng vui mai xã hạ chiếc đột kia và xa đến dương từ ông quy cho cha nó thiệt là kia thì cho cha từ buổi mai buổi sớm để biên chuôn nơi thì cao non hay chuôn nơi bệnh chia thì lên ba tiên rồi tôi chỉ nói tại dương ai thứ ba này trong niên trước mai này hạ chuyện hai thì đột nhiên nơi ảnh như sản phẩm bạn anh ấy chia dù bỏ hiếm đó hay vui tiếc dương rơi trong bậc xa ông đóng chọn cua đã ông đóng trong bậc xa chọn cua mà phây nhé từ sam sập rú và được non chua cả đã tạo sản phẩm chia nâng đập bay bằng ta chỉ ở đâm trong phật xa chọn phù và nơi ở gần mà thấy nhẹ từ sam sập nhẹ là thấy ở đâm trong phật xa chọn phù nâng dừng tay liền samasakhiệp và samasakhiệp đôi chia tì mối dừng râu nhẹ đèn liền này nhẹ vây chậm nát chặt tôm nâng hai chỉ mà lúc để xa xây lúc để khóc ban và lúc cả lạ nơi không chua con to mai là nạ xê được mai là đó nơi không cha mà con của buồn rơi sập nâng đây dừng hai thay chỉ mai xây hà lúc đi giống để thất được trong mình chia dồn diện tông để hai thằng ông ca lơ nổ bạc được trong năm một quan bốn chập sẵn đó, ao thôi chi vật thiên tử nhẹ để biên vây chập đa hai biên ca thì sao nè, tí pí cứ dân rốt nhẹ đây, nhẹ chứ đừng rơi điên để hiên cho phu cho tiếc được nông sầm mai xa thiên nạn rót lục sinh năm và mục luôn nói năm chập sẵn để biên trong biên ca thì sao phải giúp to tăng thì mỗi con tọt dồn diện tông được lơ từ đây phải phụ thâm lợi sản sa đằng bạc hai nâng bậc hết tí bấy cứ dân chơi rơi vô hôm mai để thoát vừa ca không là bỏ xa thiên đạo hoặc phải chi mà đất cam phải chia là bỏ hay dầm rân bàn sở văn chạm si nó chia lâu cùng còn ấy là chơi qua ở chân máu vừa được nó chia sở má chức được nó trong và đâm trong thực ra cho phố sầm rắp cả nạp tạm sầm rô chiệt tạo thực hiện từ vua mà lúc trang phẩm hay trang bay để trong bàn lực ở bánh bánh cứ thàn nhẹ để xoay ca bị sáu đơn thì là bệnh có là bỏ sạch trời thấy viên ca bay chạy nhàng cho bạn đồ và xong bà quân lại bà con lục hai bên chọn bà sơn la chọn lục lớn trên mọc rào để lục miền bắc sao ba mình nhớ để chia công bậc ca chia công bậc xa chẳng hay công bậc xa làm bay thừa vậy lục trong những ở nơi phải chạy mất tự đáy giá mất cuộc hàng nóng lục tham miền cả nạp bạc sừng cua chiết và thấy cả phàm chiết chết nước cả miền cô đá cứ bỏ nào mà dọc chạy chấm nét nơi nóng chấm pi phần là phẩm bảy để cho lục bay chạy nữa cho bà hỏi trong đơn bán mất ta vì không thể dám mất hàng cái là bậc cao trong quốc gia của mô nè tầng ót tăng pi bay chấm non tăng pi chấm non xì lúc và chấm non lớn nở hai chấm non là chấm môi nâng lúc rồi là cho hết chấm rừng mà nhẹ thưa cá chấm môi nâng duôn chấm non lúc và phan sơ văn châu chấm môi khi nâng tầm bay vậy và từ phố nè tầng ót đó còn pi là bay duôn được nông sầm bọc hết chấm rừng đôi chỉ lộ thạch già ấy đôi chỉ lộ cuồng quan để chỉ đám được quạt sọt thưa cá được nông chấm môi chua bạn chỉ chôn cảm chỉ nữa đang bị là bệnh cạch con là bao nhiêu hay nhẹ để nâng nông sản mai luôn nói chỉ còn toàn đi để hiên chọn cuộc chọn tiền đấy đó thọc ban phải giúp chỉ mua để nào chỉ mua vốn diện cổng và phụ on tiền hàng tiền nâng hay chỉ xả xây luôn hay đang bị giúp cả xả là bao nhiêu là bệnh con là bao nhiêu hay nhẹ để thuê chỉ hôm mai là nạ xe đi hôm mai là đó được nông cây mạ ký rồi được cao mình chia là bao on ca lương chuôn diện cổng phụ nâng và đăng tiền là bệnh con là bao dị công rồi bắt ông ca lưu dương dị công thần đàn và thần đăng hai để dương trong ban một đồng trong bậc xa đó là bậc chia viên nơi thân nạc đất đoàn nơi không chua cả nạc bạc xung cụ chiết đó thôi không mà đoàn hai mà đoàn tiết thôi ở chiết dương nó người cam thật chơi tự bạc vì thế con là chưa công bậc xa còn là chia tì bậc xa rồi giang mách lục mà nó xong bậc chạm thứ cả dương miên sẽ cam bậc phiếp khăn ca sắp với giang mạch lạc rưu cả mũi thần lục trong đăng thả lấy dương công bậc xa nó cái thả xong cứ bật tay tăng oh tăng pi Canada tới tăng pi cặp bạn tới tăng pi xe đục đấy tới và tăng oh lúc vàng lực là mấy nhau mà cặp bạn đó hàng sản phẩm cùng ngành còn tới mà phải bật cây sầm muối anh đang là xe đục BA đó lúc from Sanara này hay tôi bị bỏ rồi hay tăng oh khi nào luôn một cái đó lúc miết cô lai giá mấy con là phải là thơ phân nắng rồi nhiều mưa thời gian mà phiệp giảm mạnh thiệt đồng bây ở phục lũng kì chỉ bị xét thì phục lũng kì đăng thà rừng sập ngay nó chở rừng khmai rừng dún mình mang rừng khmai cứ giảm mạnh luôn số bốn chuyện đó cho bà
បាទចំណុចហ្នឹងហើយដែលខ្ញុំបានលើកយកមនុស្សទាំង3ប្រភេទហ្នឹងដែលមាននៅទី1ទី2ទី3អ្នកដែលនៅក្នុងជួរខ្មែររណសិរ្សក្រោមបញ្ជាយួនជីកុងហ្នឹងពួកយើងច្បាស់ជាមួយជីកុងបាទហើយនៅខ្មែរកងទ័ពខ្មែរសៀនុកហ្នឹងក៏ចូលមកធ្វើជាសមាជិកនៃដងក្រុមប្រឹក្សាជុំពោះហ្នឹងពួកកងទ័ពអស់ហ្នឹងធ្លាប់ប្រយុទ្ធជាមួយជីកុងដែលនៅលើដីខ្មែរពួកជាពួកខ្មែរជំនាន់លោកថៃពិយាហេងសំរិនប៉ែនសវណ្ណចាំស៊
ហើយយើងត្រូវយល់ពីហានយដូចគ្នាដូច្នេះរឿងសពថ្ងៃជារឿងខ្មែរនឹងជួនតាំងពីឆ្នាំ1990ចាប់មកដែលចាំចង់ជំនឿជួនណាដូច្នេះឲ្យឧត្តមត្រឹមប្រសាទាំងអស់ហ្នឹងហើយដើម្បីជាទីប្រឹក្សាបាទជាទីប្រឹក្សាឧត្តមប្រសាផងជាទីប្រឹក្សាជាន់ខ្ពស់ដើម្បីចំអល់របៀបទិសដៅនិងរៀបចំផែនការបាទ คือถ้ามันแม่นสิเรื่องខ្មែរនិងខ្មែរទេហើយវប្បធម៌ចរចានឹងដូចយើងចែកនិយាយរកឆ្នាំហើយឃើញទេលទ្ធផលយ៉ាងម៉េចទាំងទូលទស្សន៍ស្អីព្រះអាទិត្យស្អីលទ្ធផលយ៉ាងម៉េចដោយលោកថាជាយ៉ាធ្លាប់មានប្រសាសន៍ហើយបងប្អូនខ្មែរភាគច្រើនក៏មានប្រសាសន៍ដែរថាទៅមិនរួចទេខ្ញុំហើយបានឆ្លងនេះក៏ធ្លាប់និយាយដែរហើយបាទដូច្នេះយើងថាអ្វីដែលយើងនិយាយពីនោះមកដល់ឥឡូវអត់មានអីខុសទេបាទគឺរឿងខ្មែរនិងជួនអត់មាន ແລະຫນ້າໄດ້ຈໍຈາໃສ່ອັນຈັ່ງໃຫ້ມາຂ້ອຍຈ້ອງເອົາລູກສໍາລັງຊີລູກກັນສະຄາລີຊົບນັ້ນຈະກາລະອໍໃຫ້ເຈິງມາບັງກາດກົມກະສາອຸດົມກົມກະສາຈົນປູ້ໃນປະເທດຝຣັ່ງໃຫ້ຍິງສະຄາຄ້າຄ້າຍເຕັມອ້ອມກຸ່ມນິຍາການນະໂຍບາຍກຸ່ມສະມາຄົມແລະຂ້ອຍບານຈະຮຽບຈູງຄາດາວນັ້ນຍັງຮ່ວມຄືໃຫ້ມາຈະເຈີຄືບາດດັ່ງໃດດອກໄສປັນຫາຊີດປູ້ຊີຈະເລື່ອງຄ້າຍຕ່າ
phương xây tỏ thầm một tiền và xong mạng quân. Chà cách xong phía ní nơi miền tó, xong rong chăm sẽ đạp hiệp.